Hello everyone. Today I'm going to show you how to make taro jelly cake. ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំ cake ចំហួយត្រាវចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. Wash and peel the sweet potatoes and taros. ចាដូច្នេះយើងលាងដលងហើយនឹងត្រាវរបស់យើងហើយយើងចិតសបកវាចេញឲ្យអស់ Dice the taro into a little cubes. ចាដូច្នេះយើងហាន់ត្រាវយើងនឹងឲ្យបានល្អិតៗដូចអញ្ចឹង Cut the sweet potato into small pieces like so ចាហើយយើងចិតដលងជ្វារបស់យើងនឹងឲ្យបានដុំប៉ុណ្ណឹងដូចអញ្ចឹង Place the steamer over a medium high heat ចាដូច្នេះយើងដាក់ឡាំងសឹងរបស់យើងនឹងនៅលើភ្លើងកណ្ដាល Steam it for 20 minutes ហើយយើងចំហុយវាយ៉ាងតិចណាស់ឲ្យបាន20នាទី Place the sweet potato into a small bowl ចាដូច្នេះយើងដាក់ដលងជ្វាទាំងអស់ចូលទៅក្នុងចានតូចមួយ Add water ចាក់ទឹកចូល and blend it ហើយកិនវាឲ្យម៉ដ្ឋ Add water, sugar, agar powder and salt into a saucepan ចាដូច្នេះយើងចាក់ទឹកស្ករសសារាយហើយនិងអំបិលចូលទៅក្នុងឆ្នាំងតូចមួយ Mix until all the sugar are all dissolved ចាដូច្នេះយើងលាយវាតតែស្កររលាយអស់ Add the sweet potato paste and mix until well combined ចាដូច្នេះយើងដាក់ដលងជ្វាដែលយើងបានកិនមិញហ្នឹងដាក់វាចូលហើយលាយវាឲ្យសព្វ Strain it and set it aside at least 5 to 10 minutes for agar powder to expand ចាដូច្នេះយើងយកវាមកត្រងហើយយើងទុកវាមួយកន្លែងសិនយ៉ាងតិចណាស់ឲ្យបាន5ទៅ10នាទីឲ្យសារាយយើងបានរីកសិន Bring it to boil over a medium high heat and stir constantly ចាដូច្នេះយើងដាំវាឲ្យពុះនៅលើភ្លើងកណ្ដាលហើយកូរវារហូត Add pandan leaves ហើយយើងកុំឲ្យភ្លេចដាក់ស្លឹកតើយយើង and continue to stir ហើយយើងកូរវាតទៅទៀត Check to see until there is no grits sticking on the wooden spoon then the agar powder is done ចាដូច្នេះយើងឆែកមើលតតែអត់មានស្អីគ្រើមជាប់នឹងវែកយើងឬក៏លបព្រាយើងបើអត់មានអីគ្រើមជាប់ទេមានន័យថាសារាយយើងនឹងរលាយអស់ហើយ Add coconut milk and bring it to boil again ចាដូច្នេះយើងដាក់ខ្ទិះដូងចូលហើយយើងដាំវាឲ្យពុះម្ដងទៀត Bring it to boil and then turn off the stove ចាយើងមិនចង់ឲ្យខ្ទិះដូងយើងនឹងវាបែកប្រេងទេចាដូច្នេះគ្រាន់តែយើងដាំវាឲ្យពុះហើយយើងបិទភ្លើងទៅ Place 2.5 cups of the mixture
into the mold ចាដូច្នេះយើងចាក់សារាយរបស់យើងនឹងសារាយ2កែវកន្លះឬ500 ml ចូលទៅក្នុងពុម្ពរបស់យើង If you see any bubbles, try to pop them as much as you can. ចាដូច្នេះបើសិនជាយើងឃើញពពុះអីធ្វើមិនឲ្យវាបែកអស់ណាចាបើយើងឃើញពពុះធ្វើមិនឲ្យវាបែកអស់កុំឲ្យវានៅសល់ Add 1 cup of coconut milk into the leftover mixture ចាដូច្នេះយើងដាក់ខ្ទិះដូង1 កែវថែមទៀតដើម្បីឲ្យវាពណ៌រាងខ្ចីបន្តិចហ្នឹងហើយកុំឲ្យវាពណ៌ចាស់ដូចគ្នាចាដូច្នេះយើងដាំវាឲ្យពុះម្ដងទៀតដែរហើយកូរវាឲ្យជាប់ Stir constantly and bring it to boil again. Pour some mixture into flower molds. This is for cake decoration. ចាដូច្នេះយើងចាក់សារាយយើងនឹងចូលទៅពុម្ពផ្កាខ្លះទុកសម្រាប់តុបតែងនំខេករបស់យើង When the first layer is soft to the touch like this, then you can pour the second layer because if you wait it until it's hard, then sometimes the second layer and the first layer does not stick together and they will separate. ចានៅពេលដែលសារាយជាន់ទី1យើងនៅអញ្ចឹងយើងអាចចាក់ជាន់ទី2បានហើយចាចាក់វាបន្តិចសិនទើបយើងដាក់ស្នូលត្រាវចូល So you pour it in a little bit and then you can put the taro filling in and then you pour the rest on top ចាហើយយើងចាក់វាបន្តិចហើយយើងដាក់ត្រាវចូលហើយទើបយើងដាក់សារាយយើងហ្នឹងពីលើទៀត Add water, agar powder, sugar and salt into the saucepan. Mix until the sugar are all dissolved. ចាដូច្នេះយើងដាក់ទឹកសារាយស្ករសនិងអំបិលចូលទៅក្នុងឆ្នាំងហើយយើងលាយវាទាល់តែស្កររលាយអស់ And set it aside for 5 to 10 minutes ហើយយើងទុកវាមួយកន្លែងសិនឲ្យបាន5ទៅ10នាទី Add pandan leaves, bring it to boil over a medium-high heat.And stir constantly. ចាយើងដាក់ឆ្នាំងនៅលើភ្លើងកណ្ដាលដាក់ស្លឹកតើយចូលហើយដាំវាឲ្យពុះហើយកូរវាឲ្យជាប់ Check to see there is no grit sticking on your wooden spoon. ចាយើងឆែកមើលម្ដងទៀតដើម្បីកុំឲ្យមានគ្រើមនៅជាប់ស្លាបព្រាឬក៏វែករបស់យើងហ្នឹង Add coconut milk ចាក់ខ្ទិះដូងចូល Stir constantly and bring it to boil again ហើយយើងកូរវាតទៅទៀតកូរវាឲ្យជាប់ហើយយើងដាំវាឲ្យពុះម្ដងទៀត Pour the third layer into the mold ចាដូច្នេះយើងចាក់ជាន់ទី3ចូលទៅក្នុងពុម្ពរបស់យើង Set it aside at least for 2 hours ចាដូច្នេះយើងទុកវាមួយកន្លែងសិនយ៉ាងតិចណាស់ឲ្យបាន2ម៉ោងតតែសារាយយើងនឹងរឹង Until the cake is hardened. When the cake is done, you can put it in the fridge at least for 2 hours. It will taste a lot better. ចាដូច្នេះនៅពេលដែលនំខេកយើងរួចអស់ហើយនោះយើងអាចដាក់ចូលទៅក្នុងទូទឹកកកដើម្បីឲ្យវាត្រជាក់នោះវាឆ្ងាញ់ជាងយើងញ៉ាំវាអត់ត្រជាក់
Ta-da! Our taro jelly cake is done now ចាបងប្អូនឥឡូវហ្នឹងនំខេកចំហួយត្រាវរបស់យើងហើយចាមើលទៅស្អាតល្អត់គួរឲ្យចង់ញ៉ាំអត់បើសិនជាបងប្អូនមានបងប្អូនឬកូនចៅមានខួបកំណើតអីបងប្អូនអាចធ្វើខ្លួនឯងបានហើយចានំខេកចំហួយត្រាវនេះឆ្ងាញ់មែនទែនក៏អូបស្លឹកតើយផងហើយក៏អូបត្រាវផងហើយមានស្នូលត្រាវទៀតឆ្ងាញ់មែនទែនបងប្អូនតទៅសាកមើល ល្អមែនទែនហើយឆ្ងាញ់មែនទែនក៏អូបហើយផ្អែមក៏ឆ្ងាញ់ខ្ទិះដូងក៏ឈ្ងុយចាដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងសាកធ្វើមើលចា Well I hope you will give this a try it's really good it turned out great Oh wow, jelly cake. Let's see here. Oh, it comes off easy. Very good. Good combination, the two. That's good Well thank you for tasting love Okay. Thank you everyone for watching Have a blessed day ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye Please click like, comment, and subscribe. And don't forget to hit that bell for future notifications.